សម្ដេចបាបជំរុញឲ្យយុវជនកសាងពិភពលោកមួយដែលពោពេញដោយសេចក្តីស្រឡាញ់នៅពេលដែលពិធីបុណ្យអំណរសប្បាយក្នុងឆ្នាំ2025ដែលជាព្រឹត្តិការណ៍ដ៏ធំរបស់ព្រះសាគមកំពុងតែចិត្តមកដល់សម្ដេចបាប Francisco កាលពីចុងសប្តាហ៍មុនបានមានបន្ទូលថាយុវជនគឺជាកម្លាំងស្នូលនៃការកសាងពិភពលោកមួយដែលពោពេញដោយសេចក្តីស្រឡាញ់តាមសេចក្តីរាយការណ៍របស់ Vatican News សម្ដេចបាបបានមានបន្ទូលថាមានតែសេចក្តីស្រឡាញ់ទេដែលយើងអាចរស់នៅរីកចម្រើននិងវឌ្ឍនភាពក្នុងភាពថ្លៃថ្នូររបស់យើងសម្ដេចបាបបានមានបន្ទូលថាសេចក្តីស្រឡាញ់ពិតប្រាកដមិនអាចទិញឬលក់បានឡើយប៉ុន្តែឥតគិតថ្លៃវាគឺជាអំណោយសម្រាប់ខ្លួនឯងសម្ដេចបាបបានគូបញ្ជាអំពីអ្វីដែលត្រង់ហៅថាពន្លឺដ៏តូចក៏អាចផ្ដល់កម្លាំងដល់ជាសក្ខីកម្មនៃជំនឿសេចក្តីស្រឡាញ់ដ៏ស្មោះត្រង់របស់ប្តីប្រពន្ធជារឿងដ៏ស្រស់បំព្រងហើយសេចក្តីអំណរដែលគ្មានកំហុសរបស់កុមារនេះគឺជាសេចក្តីអំណរដ៏ស្រស់ស្អាតភាពរីករាយរបស់មនុស្សវ័យក្មេងចូលសាទរទាំងអស់គ្នានិងថែទាំមនុស្សចាស់